បាទผมនៅគ្នាមានវីដេអូថ្មីមួយទៀតហើយបាទដោយសារបញ្ហាម៉ូតូនេះគឺមិនសូវមានកម្លាំងទេបងបាទឥឡូវចាស់គាត់ក៏យកមកឲ្យជើងរុនធ្វើឲ្យបាទតាមម៉ូតូនេះគឺតាមម៉ាស៊ីនច្រូតបាទឥឡូវគាត់ថាវាអត់សូវមានកម្លាំងអញ្ចឹងណាបាទឥឡូវយើងមើលទាំងអស់គ្នាតើមកពីបញ្ហាអ្វីបានជាអត់សូវមានកម្លាំងឥឡូវយើងចាប់ផ្ដើមរើម៉ាស៊ីនទាំងអស់គ្នាទៅបាទមុននឹងរើក៏យើងផ្សេងស្ដាប់នៅក្នុងម៉ាស៊ីនផងដែរបាទមើលទៅឆ្មាំក្រោមហ្នឹងហើយបាទស្ដាប់ជ្រាំងស្រូវបាទស្ដាប់ជ្រាំងស្រូវឥឡូវយើងបានរើទាំងអស់គ្នាបាទដោយសារម៉ូតូនេះគឺគាត់ប្រើការរាល់ថ្ងៃដែរបាទមិនទូនបានតែជីកាត់តាមស្រែតាមអីអត់សូវមានកម្លាំងបាទអត់ចឹងក៏យកមកឲ្យជាងទៅមកពីបញ្ហាអ្វីឥឡូវចាប់ដើមមើលម្ដងមើលដំបូងគឺយើងត្រូវមើលខាងស្វ័យយកគឺថាខាងស្វ័យកម្លាំងហើយបន្តមកទៀតគឺយើងត្រូវឆែកមើលខាងវីស្តុងតែវីស្តុងហ្នឹងវាអាចទៅប្រើការកាត់អត់បាទថាដូចថាយើងមិនកើតទេព្រោះថាប្រេងគាត់ទៅពីផ្លាស់ដូរអញ្ចឹងគាត់ថាបាន4 10ថ្ងៃគឺមើលប្រេងទៅគឺខ្វះប្រេងអញ្ចឹងគឺមិនអាចទៅកើតទេវីស្តុងយើងត្រូវដូរថ្មីហើយតែមុនដូរថ្មីយើងត្រូវរើតាមលំដាប់ឡោះសិនតែយើងរើខាងស្វ័យយកមុនបាទឬខាងស្វ័យយកមុនទៅវាស្រួលតិចបាទអាណាក៏មុនបានដូចគ្នាបងប្អូនបាទឥឡូវចាប់តាមមកខ្សែរូបទាបាទដើម្បីយើងយករូបទាចេញមើលនៅខាងក្លោខាងស្វ័យយកតាមមកពីបញ្ហាអ្វីបាទស្វ័យយកហ្នឹងគឺសឹកឬក៏យ៉ាងម៉េចបានវាអត់សូវមានកម្លាំងហើយមួយនោះទេបងប្អូនបាទតែសាម៉ូតូហ្នឹងគឺទីទៅស្រែគាត់ថាឆ្ងាយដែរដើម្បីយកឲ្យប៉ាន់គ្រឿងហូបយកទៅជាងបាទឥឡូវមើលបាទប្រេងកាទៀនេះគឺថាខាត់គឺបាទគឺថាម៉ូតូនេះគឺធ្វើតែបានដូរផ្លាស់ប្រេងថាយូរបានយើងដូរប្រេងម្ដងអញ្ចឹងបណ្ដាលឲ្យប្រេងនេះគឺវាក្រាបជាប់ទៅនឹងខ្មៅមូលជាប់ទៅនឹងបាទឥឡូវយើងតាមដើមបោះនៅខាងឡងស្បែករបស់យើងហើយបាទយើងបោះឲ្យកន្លែងសន្ទះក្រុមខាងតុបស្បែកបាទគឺតុបស្បែកហ្នឹងបាទចាប់ឡើងយកចេញម្ដងមួយមកដើម្បីយើងយកសោយើងយកទៅរឹតយកទៅដោះបាទយកថតនេះបងប្អូនបាទដើម្បីដោះចេញមកក្រៅបាទឥឡូវចាប់ដើមយកចេញមកហើយបាទនេះបងប្អូនបាទនេះអានេះគឺស្បែកអង្យ៉ាបាទនេះគឺស្បែកយកហើយមើលត្រឡប់គេយកបងបាទគឺម៉ូតូមិនសិនតែដូរប្រេងគឺសម្រាប់ជាបែបនេះបាទមើលត្រឡប់គឺខុសហើយអញ្ចឹងយើងត្រូវដូរនៅស្បែក3ដុំបាទដើម្បីឲ្យមានកម្លាំងខ្លាំងហើយម៉ូតូនេះផងដែរគឺយើងត្រូវការរៀបឲ្យកម្លាំងវាខ្លាំងបងប្អូនបាទមើលនឹងពេលដែលយើងធ្វើរួចតើកម្លាំងម៉ូតូហ្នឹងវាខ្លាំងបែបណាបាទកម្លាំងជាងមុនឬក៏វានៅតែខ្សោយទៀតបើចាប់តាមដល់នៅប៊ូស៊ីហើយចំណុចខាងប៊ូស៊ីនេះគឺដាក់ប៊ូស៊ីខ្លីដែរបាទប៊ូស៊ីនេះគឺត្រូវដាក់ប៊ូស៊ីវិញប៉ុន្តែគាត់ដាក់ប៊ូស៊ីខ្លីបាទនឹងជាងគាត់តាមមិនខ្ញុំផងបាទលើចាប់ដើមមកបន្តទៅទៀតបាទដល់ក្រុមមូដើម្បីមើលនៅខាងខ្ញុំលកាបាទយើងរើខាងនេះខ្ញុំម្ដងម្នាក់ហ្នឹងបងបាទតទៅទៀតដោះខ្សែតាក់បូអីយកតាក់បូខ្យល់ចេញមកក្រៅដើម្បីឲ្យវារៀងឆ្លាស់តិចផងដែរបាទដកយើងhơiបៀនសាំងហើយតទៅទៀតគឺយើងរៀបចំកន្លែងបៀនសាំងហ្នឹងដោះរូបពីស្តង់រ៉ាចេញមកដើម្បីយើងដោះបៀនសាំងចេញឲ្យវារៀងឆ្លាស់ពីខាងមុខបន្តិចបាទកាលណាជំរាបចេះគឺវារៀងទៅបាក់រៀងទៅបងបាទគឺបងបាទយើងយកកន្លែងតាក់បូខ្យល់ហ្នឹងតិចមកគឺឆ្លាស់ហើយគឺយើងដោះកន្លែងបេនេះគឺវាស្រួលវាអត់សូវចេះណាបាទកាលណាយើងដោះចេញនេះគឺវារៀងទៀតប្រវត្តិរូបដៃឥឡូវយើងទៅបៀនសាំងចេញក្រៅទៅកាន់តែឆ្លាស់ទៀតដែរបាទដាក់ឆ្នាំងអ៊ែចុះមកក្រោមទៀតកាន់តែឆ្លាស់ទៀតបាទអញ្ចឹងតែប៉ុណ្្នឹងយើងអាចរើកន្លះយើងបានដែរបាទដើម្បីយើងពិនិត្យមើលតើសម្រាប់ឡតយើងមីស្តុងតើវាសភាពយ៉ាងម៉េចបាទជាវារៀងខ្សោយណាមួយគឺរៀងបាត់ប្រេងផងដែរបាទឥឡូវយើងដោះតាក់បូនៅខាងមុខបាទតាក់បូបថយនៅកម្ដៅបាទថយនៅកម្ដៅបាទតាក់បូហ្នឹងពេលយើងដោះឆេញខាងក្រោមហ្នឹងពេលយើងចេះមិនសិនផាច់បាទដូចនឹងស៊ីម៉ាំងអញ្ចឹងបាទការស្ទះរត់តាក់បូហ្នឹងគឺមិនសិនគួរថែមទៅស្រួលហើយកម្ដៅមិនសិនក៏ឡើងខ្លាំងផងដែរបាទក្ដៅខ្លាំងណាបងប្អូនឥឡូវយើងតាមដោះចេញបាទហើយយើងមើលទុំទីតាមរបស់គ្នាបាទតែលកាមអាចប្រើការរំការបាទយើងបទូសិនខ្ញុំមិនដោះចេញអត់ទេខ្ញុំបទូខ្សែពីក្របសិនបាទហើយពេលយើងបទូនៅខ្សែទុំទីលកាមដែរនេះហៅបងប្អូនមកហៅហើយអានេះក៏យើងអាចប្រើការបានដែរបាទលកាមហ្នឹងមិនតាន់អស់ទេកាលណាមើលទុំទីលកាមធ្លាក់អស់ទៅដល់ក្រោមថាលកាមនោះគឺធូរមែនតើអាចប្រើការទេអញ្ចឹងទុំទីលកាមឬក៏លកាមនេះអាចប្រើការបានឥឡូវយើងក្នុងលកាមចេញក្រៅមកតាមទីគឺយើងចាប់ដើមរើនៅកន្លះបាទអស់ខ្សែ4ហើយគឺម្ចាស់គាត់បាទចាស់គាត់មកមើលផងដែរបាទគាត់ទៅមើលបាទយើងក៏ប្រើម៉ូតូហ្នឹងវាសភាពវាបែបណាអញ្ចឹងបាទឥឡូវគាត់ប្រាប់គាត់ដែរបាទត្រឡប់ខាងស្បែកយកហ្នឹងគឺសឹកហើយយើងត្រូវការដូរផ្លាស់ថ្មីបាទគឺជាក់ស្ដែងអញ្ចឹងបាទគ្រឿងផ្លាស់របស់ដែលយើងត្រូវផ្លាស់ដូរប្រាប់ចាស់គេបាទចាស់គាត់នឹងមើលហ្នឹងដែរព្រោះគាត់ចង្ការទីគាត់ទៅមើលแล้วគាត់ទៅវិញគាត់រវល់ដែរបាទគាត់ទៅទិញវាយអាវ៉ាន់ហ្នឹងយកឲ្យតាមផ្សារច្រូតបាទតែនេះក៏ឆ្លៀតចូលមកមើលតិចទៅបាទឥឡូវបន្តទៀតយើងដោះខ្សែជាហៀងជំនីហ្នឹងពីដើមបាទដោះកន្លែងខ្សែចាប់អាវតាមទៀតគឺយើងយកកន្លែងចេញក្រៅបាទយកកន្លែងចេញមកក្រៅដើម្បីមើលនៅវិស្តុងមើលសភាពនេះចិត្តអត់ឬឆេះឬក៏មិនឆេះបាទហើយរងឬឆេះរងបាទហើយជំនីនេះគឺរៀងតឹងបងប្អូនបាទមើលយើងមិនគោះចិត្តទេគឺអត់ចេញទេដោយសារចាប់ដីហើយចាស់គាត់ក៏មុតជួយទាញជួយអីចឹងបាទដើម្បីឲ្យងាយស្រួលបាទឥឡូវចេញក្រៅឲ្យបងប្អូនបាទ
ចាំក្រោយហើយនៅវីស្តុងនេះបាទវីស្តុងយកព្រាចេញមកព្រាចេញរួចរាល់ហើយក៏យើងចាប់ដើមយកវីស្តុងបាទក៏យកឲ្យគាត់គូសតិចមកបាទហើយគាត់ជួយគូសទៅមកគាត់ទៅគាត់ចូលមើលគាត់ជួយអញ្ចឹងមកបាទចាស់គាត់ឥឡូវឲ្យគាត់គូសតិចបាទដើម្បីយកនៅវីស្តុងតិចបាទគូសហើយបាទដើម្បីយកវីស្តុងមើលតើវីស្តុងនេះវាធ្វើការមិនបាទហើយគឺកងវីស្តុងគឺលឡងហើយ